ពិសេសបានចុះមកជួបជនរងគ្រោះជាថ្មីម្ដងទៀតហើយហើយយើងប្រហែលស្គាល់ចិត្តស្គាល់ថ្លើមគ្នាហើយនេះមិនមែនជាលើកទី1ទេក៏ប៉ុន្តែអ្វីដែលយើងសោកស្ដាយបំផុតនោះឃើញថារហូតមកដល់ម៉ោងនេះគឺអាជ្ញាធររដ្ឋាភិបាលនៅតែប្រើអំណាចប្រើឥទ្ធិពលរបស់ខ្លួនធ្វើបាបអ្នកក្រីក្រទន់ខ្សោយទោះបីជាដីនេះស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏យើងត្រូវចរចាគ្នាដែរមិនចឹងបាទលោកថាលោកយាយលោកតាគោក្របីអាហ្នឹងនិយាយអត់ចេះស្ដាប់គ្នានេះជាឈួរមិនចឹង ចា នេះសិតតែមនុស្ស ឲ្យខ្មែរនឹងរស់ផង បាទអញ្ចឹងយើងមានការសោកស្ដាយណាស់ហើយ ឈាមខ្មែរទេ ថ្ងៃនេះក្រុមការងារអ្នករាយការណ៍ពិសេសបាននាំយកនៅតង់មានតង់នេះគឺតង់នេះគឺចំនួន11ស្មើនឹង11ខ្នងផ្ទះដែលពួកគាត់បាត់បង់អស់ហើយនឹងស្បៀងអាហារគឺមាន18កញ្ចប់អញ្ចឹងក្នុងមួយកញ្ចប់មួយកញ្ចប់នេះគឺមានមីមួយកេះទឹកត្រីមួយយួរត្រីខ10កំប៉ុងស្ករស2គីឡូហើយនឹងអំបិលមួយកញ្ចប់ហើយនឹងមានចែកលុយសុទ្ធមួយចំនួនផងដែរបាទអញ្ចឹងទេថាវិការអស់ទាំងនេះមិនមែនជាថាវិការក្រុមការងារអ្នករាយការណ៍ពិសេសមិនមែនជាថាវិការរបស់យើងជាយុវជនទេយើងគ្រាន់តែមានតួនាទីមានភារកិច្ចមានឆន្ទៈនៅក្នុងការជួយផ្សព្វផ្សាយរាល់សកម្មភាពអមនុស្សធម៌ទាំងឡាយណារាល់សកម្មភាពដែលជិះជាន់ធ្វើបាបប្រជាប្រដ្ឋក្រីក្រស្លូតត្រង់ផ្សព្វផ្សាយទៅកាន់ពិភពលោកទៅកាន់មនុស្សប្រជាប្រដ្ឋដែលចាប់អារម្មណ៍និងទុកយកចិត្តទុកដាក់ដល់ប្រទេសកម្ពុជាជាពិសេសគឺសហគមន៍ខ្មែរនៅឯនាយសមុទ្រតាមរយៈទំព័រ Facebook អ្នករាយការណ៍ពិសេសហើយរហូតមកដល់ម៉ោងនេះយើងឃើញថានៅពេលណាដែលយើងចុះមកផ្សព្វផ្សាយរាយការណ៍ពីទស្សនវិជ្ជាលោកពូនមីងដែលត្រូវបានអាជ្ញាធរខណ្ឌដង្កោឈូសឆាយផ្ទះអស់11ខ្នងប៉ះពាល់ជនរងគ្រោះ19គ្រួសារស្ថិតនៅក្នុងភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោនេះយើងឃើញថាមានការចាប់អារម្មណ៍មានការអាណិតអាសូរច្រើនណាស់ហើយដូច្នេះហើយបានជាកត់ការសទ្ធាជ្រះថ្លាឧបត្ថម្ភថវិកាមានអ្នកខ្លះតាំងពី5ដុល្លាររហូតដល់300ដុល្លារជាងបាទអញ្ចឹងគឺទឹកចិត្តដែលក្នុងនាមពួកគាត់ជាខ្មែរដូចគ្នាហ្នឹងគឺពួកគាត់អាណិតអាសូរហើយពួកគាត់ក៏មិននឹកស្មានថារហូតមកដល់ម៉ោងនេះប្រជាប្រដ្ឋខ្មែរដែលជាឈាមជួយជាខ្មែរដូចគ្នានៅតែរងគ្រោះមិនចេះចំមិនចេះហើយបើដូចនៅអាមេរិកនៅជប៉ុននៅបារាំងអីគេនាំគ្នាជិះអាប៉ូឡូទៅលេងឋានប្រចានហើយណាប៉ុន្តែលោកពូណាមីងអូតែខ្ទួមជ្រក់អត់មានអូតែបាយហូបអត់បានមិនអញ្ចឹងអញ្ចឹងបានន័យថាកំសត់នៅកំសត់កំសត់រោគតាពាកបរិយាយគ្មានអញ្ចឹងទេមុននឹងចែកសម្ភារៈអស់ទាំងនេះហើយក៏នឹងមុនបកលថវិកាសុទ្ធជូនលោកពូលោកយាយដែលជាក្រុមគ្រួសារជនរងគ្រោះខ្ញុំបាទសូមអានឈ្មោះសពប្រជាជនទាំងអស់ដែលតែងតែឧបត្ថម្ភតាមរយៈមូលនិធិអ្នករាយការណ៍ពិសេសដើម្បីជួយជនរងគ្រោះការអានឈ្មោះនេះគឺទុកជាការដឹងគុណទុកជាការគោរពទុកជាការយកគំរូតាមមិនថាអញ្ចឹងជួនកាល20ឆ្នាំក្រោយលោកពូនមីងមិនអាចនៅលើអញ្ចឹងទេមានកូនមានចៅអាចคล้ายទៅជាអ្នករកស៊ីមានបានធូធាទៅយើងត្រូវនឹកពីអនុស្សាវរីយ៍យើងនៅថ្ងៃនេះមិនអញ្ចឹងហើយយើងពេលណាដែលយើងធូធាយើងមានទៅយើងក៏ត្រូវចេះបង្រៀនកូនយើងឲ្យចេះជួយអ្នកក្រស្លូតត្រង់មិនអញ្ចឹងអញ្ចឹងហើយគឺយើងត្រូវយកគំរូតាមតាមគ្នារាល់គំរូរាល់អំពើល្អទាំងឡាយណាដែលបានធ្វើមកលើពួកយើងអញ្ចឹងសប្បុរសជនរបស់យើងទី1គឺនៅទីក្រុងបូឡែលរដ្ឋវ៉ាស៊ីនតោនវ៉ាស៊ីនតោន State សហរដ្ឋអាមេរិកគឺមានបងប្រុសតារ៉ាត់បានហើយនឹងភរិយារបស់គាត់គឺបងស្រីសុកមឿនដែលបានឧបត្ថម្ភថវិកាចំនួន350ដុល្លារក្នុងនោះ50ដុល្លារឧបត្ថម្ភដល់ក្រុមការងារអ្នករាយការណ៍ពិសេសហើយ300ដុល្លារទៀតគឺឧបត្ថម្ភដល់ជនរងគ្រោះនៅភូមិខ្វានេះដែលគាត់តម្រូវឲ្យទិញតង់ហើយនឹងស្បៀងអាហារផងដែរបាទហើយក្នុងនោះដែរក៏សូមថ្លែងអំណរគុណដល់អឺបងប្រុសគីសុផលព្រមទាំងក្រុមគ្រួសាររបស់គាត់គឺនៅទីក្រុង Lawrence គឺជិតទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកហ្នឹងគឺគាត់ឧបត្ថម្ភថវិកាសរុបចំនួន150ដុល្លារក្នុងនោះ50ដុល្លារឧបត្ថម្ភក្រុមការងារអ្នករាយការណ៍ពិសេសហើយនឹង100ដុល្លារហ្នឹងគឺសម្រាប់សហគមន៍ក្រីក្របាទហើយក្នុងនោះដែរក៏សូមថ្លែងអំណរគុណដល់សប្បុរសជនរបស់យើង គឺនៅរដ្ឋម៉ាសាឈូសេតគឺមានលោកយាយខួនរុនហើយនិងបងស្រីសេងបូរិន ដែលបានឧបត្ថម្ភថវិកាចំនួន345ដុល្លារសហរដ្ឋអាមេរិកក្នុងនោះ20ដុល្លារឧបត្ថម្ភក្រុមការងារអ្នករាយការណ៍ពិសេសហើយ325ហ្នឹងគឺជួយជនរងគ្រោះហើយក៏ថាឲ្យចែកជាលុយសុទ្ធប៉ុន្តែពេលហ្នឹងក៏ថាមាន8គ្រួសារអឺបែរជាគាត់ស្ដាប់ច្រឡំហើយតាមពិតគឺជនរងគ្រោះទាំងអស់មាន19គ្រួសារអញ្ចឹងសូមលោកយាយជ្រាបជាព័ត៌មានគឺជនរងគ្រោះទាំងអស់ហ្នឹងគឺ19គ្រួសារហើយ11ខ្នងផ្ទះប៉ុន្តែឥឡូវមកគ្រប់ឯ19គ្រួសារ មកតំណាងនេះម៉ែឪ ទៅរៀន ទៅ អស់ រៀនទៅរៀនទៅ មេ អីអស់ មេទេទៅរួចម៉ែឪទៅដេកកាត់ទេអស់ហើយ ឥឡូវហ្នឹងនៅសល់ប្រហែលគ្រួសារអ្នកដែលអង្គុយហ្នឹង មានតំណាងបងមានតំណាងតំណាង9គ្រួសារតែមានតំណាងតំណាង ខ្ញុំចង់ថាឥឡូវហ្នឹងមានប្រហែលគ្រួសារនៅកំពុងអង្គុយហ្នឹង មួយមួយគ្រួសារគ្រួសារខ្ញុំមួយដែរ សិតបើគ្រួសារនេះទៅតំណាង 17ហ្នឹងគឺខ្ញុំរាប់ទាំងទាំងពីរនេះប៉ុន្តែនេះម៉ាក់ផ្សេងគ្នាណាអអញ្ចឹងមិញហ្នឹងនៅអ្នកនៅអង្គុយហ្នឹងគឺតំណាងហ្នឹងគឺ17អញ្ចឹង18ម្នាក់អូនតូចនេះមួយទៀតហើយហើយអ្នកនេះមួយទៀតហ៎អឺកូនណាគេនេះ កូននោះម៉ាក់វានៅទៅលក់បានបន្លែបាន 19ទៅកូនហ្នឹង អញ្ចឹងតើអូនចូលទៅអង្គុយក្នុងហ៎អូនឯង តែទៅលក់បន្លែ ហ្នឹងហើយអង្គុយអង្គុយចិត្តអូនតូចអឺហ្នឹងហើយបាទចុះតំណាងជាប្រតនាតំណាងជាប្រត តំណាងប្រជាពលរដ្ឋនេះតាអ៊ំ តា ហ្នឹងហើយ មិនទេខ្ញុំមកលើមុនខ្ញុំឃើញបងប្រុសម្នាក់ទៀតពីរនាក់ទៀតតំណាង បងគាត់ទៅធ្វើការ តាតា គេភ័យនឹងខ្ញុំឥឡូវបងគាត់នៅបង បងបង